គេគេចាបាទសម្រាប់បងញាតិញោមពុទ្ធបរិស័ទនេះគឺកន្លែងដែល drone បានតម្លាក់បុកណាស្លាប់ជាតកងឡានចំនួន2នាក់ហ្នឹងណានេះគឺកន្លែងហ្នឹងហើយ ដាក់ទឹកដាក់អីមកពីរឡានពីរណាហើយស្លាប់តកងទាំងពីរនាក់ណាណាមុនបាំងស្គលទៅចាមុនបាំងស្គលទៅចា វាស្លាប់ប្រហែលនេះ ពីរពីរទៅ ណាឡានស្លាប់ពីតែកងឡានអី ណាតកងឡាននេះនេះអានេះវិញបាំងស្គល បងអញ្ចឹងឥឡូវនេះព្រះអង្គគ្រូព្រះវិនយសារណវេទី គ្រូចារិកាវត្តពោធិ៍ក្នុងដឹកនាំព្រះសង្ឃដើម្បីបាំងស្កូលឧទ្ទិសបុណ្យកុសលដល់កងឡានទាំងពីរដែលបានបាត់បង់ជីវិតក្នុងការវាយប្រហារដោយដ្រូនរបស់ទាហានសៀមខាងភាគីសៀមកំឡុងពេលសង្គ្រាម20ថ្ងៃជាង វេទនាបច្ចយាមបច្ចយាបាទានងបាទានបច្ចយា ឧបវបច្ចយាជាតិជាតិបច្ចយាចរិយមរណងសោកបរទេវតុកតោមនស្សបាយាសា សន្តិវត្តអេវមេតាសកេវលាសតុកខន្តិសមតិយោអោតេ និចាវត្តសង្ អារាឧបាទវយធមិណោឧបច្ចត្វានិរចន្តទេសង្ឃរូបសមោសខោ គុណទេគោបាឡោ យាបោបច្ចតិកោចរាងអេវញ្ចរិយចមាចអាយុបច្ចតិកាវេឡាំ វេទសីលសនចង្ ពុទ្ធាបច្ច័យណោចតារោ ធម្មាវដ្ឋន្តអាយុវណ្ណោសុខੰពលੰលោកកម្មហយេសត្តាជីវន្តាហារហេតុកាមនុញ្ញងភោជនងសព្ពេលភន្តមមចេតសា ទេ សូមឲ្យតកងឡានទាំងពីរបានមោទនាបុណ្យដែលព្រះសង្ឃបានបាំងស្គលសូមបានទៅកាន់សុគតិភព8អាខានឡើយ ដល់មើលខាងក្នុងនេះបង ជុំតម្លាក់ទ្រូងនោះបែកកញ្ចក់ខ្ទេចនេះ កណា តម្លាក់បែកខ្ទេច អត់ទេបំបែងគ្រាន់បំបែងទូចមួយក៏បែកដែរកញ្ចក់ វាដេញបាញ់ហ្នឹងចាមិនមែនណាក្លៀកពីវានេះ តែឡាននេះក៏ដកអីគេវាដេញ តាមព្រមហ្នឹងអង្គុយហូបបាយ គួយហូបបាយប៉ុន្តែវាគិតថាយើងជាឡានដឹកស្បៀងដឹកអីក៏មិនដឹងយើងអត់ដឹង អូ